នេះកំពុងបំពាក់អាវុធឲ្យតៃវ៉ាន់យ៉ាងស្ងៀមស្ងាត់ដើម្បីត្រៀមការវាយប្រហារពីសំណាក់ចិនមួយថ្មីនេះប្រធានាធិបតីអាមេរិកលោកโจ ไบเดนបានចុះហត្ថលេខាលើការផ្តល់ជំនួយចំនួន $80 លានដល់តៃវ៉ាន់សម្រាប់ការទិញឧបករណ៍យោធាអាមេរិកខណៈប្រទេសចិនបាននិយាយថាខ្លួនមិនពេញចិត្តនឹងប្រឆាំងនៅទង្វើដែលទីក្រុងវ៉ាស៊ីនតោនបានធ្វើតៃវ៉ាន់បានបញ្ជាទិញឧបករណ៍យោធាអាមេរិកដែលមានតម្លៃជាង $14,000,000រួចហើយខណៈការខឹងសម្បែងជាការឆ្លើយតបទៅនឹងក្រុងប៉េកាំងចំពោះការគាំទ្រខាងយោធាចំពោះតៃវ៉ាន់លើកនេះគឺមានអ្វីប្លែកថាវិការ $80,000,000មិនមែនជាប្រាក់កម្ចីទេវាមកពីការបង់ពន្ធអាមេរិកជាលើកដំបូងនៅក្នុងរយៈពេល40ឆ្នាំអាមេរិកកំពុងប្រាប់ប្រាស់លុយផ្ទាល់ខ្លួនដើម្បីបញ្ជូនអាវុធទៅកាន់កន្លែងដែលខ្លួនមិនទទួលស្គាល់ជាផ្លូវការចាប់តាំងពីការលុកលុយរបស់រុស្ស៊ីមកអ៊ុយក្រែនកាលពីឆ្នាំមុនស្ថាប័នហិរញ្ញវិទ្យា FMF ត្រូវបានគេប្រើដើម្បីបញ្ចូលចំនួនយោធាប្រហែល $5,000,000ទៅកាន់ទីក្រុងគៀវវាត្រូវបានគេប្រើដើម្បីបញ្ជូនរាប់ពាន់លានបន្ថែមទៀតទៅកាន់អាកានីស្ថានអ៊ីរ៉ាក់អ៊ីស្រាអែលនិងអេស៊ីបជាដើមបន្ទាប់ពីសហរដ្ឋអាមេរិកបានបដូរការទទួលស្គាល់ការទូតពីតៃវ៉ាន់មកចិននៅឆ្នាំ1979ខ្លួនបានបន្តលក់អាវុធឲ្យកោះនេះក្រោមលក្ខខណ្ឌនៃច្បាប់ទំនាក់ទំនងតៃវ៉ាន់គន្លឹះសំខាន់គឺលក់អាវុធឲ្យបានគ្រប់គ្រាន់ដើម្បីឲ្យតៃវ៉ាន់អាចការពារខ្លួនប្រឆាំងនឹងការវាយប្រហាររបស់ចិន។